ទៅឯងទៅបានបាយមួយបានម៉ាត់ហ្នឹងក៏គូឌីនទេគួយរត់មីក្រូណាប្រជុំ បុគ្គលិកមន្ទីរបុគ្គលិកពុកតកៈ ការនេះឯងការងារ ការងារល្អការងារមិនរើសអើងចាល្អដល់ស្ថាប័នយើង កម្មវិធីបនកម្មវិធីលាងសម្អាត នេះ តែនេះគឺទទួលការងារខ្លាញ់ នេះ ការហ្នឹង ការងារ បាយក ការងារ បរិញ្ញាចេះ បុគ្គលិកបុគ្គលិក មិនមិនបាន គ្រប់ស្ថាប័នហើយតែមានតែបុគ្គលិកល្អ បានទៅខ្លួនហ្នឹង បែបអញ្ចឹងអញ្ចឹងអូកន្លែងរីចម្រើនលឿនលះ ទាំងលុយចំណាក់អស់ទេណា ណាអរេកន្លែងស្ថាប័នយើងត្រូវរីកចម្រើនមិនថាមិនមើលបំណាំណាមិនហៅថាមិនប្រចាំគ្នាណាណាធ្វើអីក៏ធ្វើទៅណាធ្វើអីក៏ធ្វើទៅឲ្យតែជួយគ្នាបានហើយមកសម័យហ្នឹងរវល់ពេញមួយថ្ងៃហើយថ្ងៃនេះត្រូវតែលាងសម្អាតចូលកន្លែងវិញណែគំរូល្អដល់បុគ្គលិកផ្សេងផ្សេងៗ ត្រៀមកៅអី នេះ អាព្រលឹងកៅអី នេះលោកគ្រូទឹកវេរាពុទ្ធកវិទ្យាល័យសម្ដេចជាស៊ីម គ្រូវិរានគ្រូវិរៈដែរវិរៈដែរផង តោះលោកគ្រូម្នាក់មកដោះដែរ តែការងារនេះមួយការងារណាមិនមែនការកូនទេណាខុសពីការកូនការងារខុសពីការកូន